Bye. សួស្ដីព្រមទាំងឡាយតែជាទាំងឆ្ងាយតែថ្មីទាំងចាអេដមីនថានេះត្រង់មកទៀតហើយណាសម្រាប់ថ្ងៃអាទិត្យនេះក៏ដូចជាអាទិត្យមុនដែរអេដមីននៅមកសំរាយជាបន្តនៅរឿងបរិស្ថានម្ចាំងកាប៉ះកញ្ញាចង់បានបែបໃດហើយអេដមីនចង់ប្រាប់ថាអញ្ចាសម្រាប់សប្ដាហ៍នេះខាងក្រុមហ៊ុនកូរ៉េចេញរឿងនេះតែមកភៀកតែប៉ុណ្ណោះតរតែសប្ដាហ៍ក្រោយទៅខាងក្រុមហ៊ុនកូរ៉េចេញពីភៀកមកវិញដូចនេះហើយអ្នកទាំងអស់គ្នាកុំឆ្ងល់អីបើសិនជាឃើញអេដមីនចេញតែមកភៀ ចាំមិនមានតម្លាក់លេងឲ្យអូខេអរគុណច្រើនអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលនេះយើងចូលមកការស្ែករឿងរបស់យើងតែម្ដងតទៅកាលពីក្នុងភ يات ី6ដូចយើងបានដឹងអញ្ចឹងគៀវឆែបានសំឡេងលះចំនួនប្តីរបស់នាងហើយហើយប្តីរបស់នាងក៏បានយល់ព្រមដែរបន្ទាប់ពីនោះទៀតមកគៀវឆែក៏បានចេញពីរោងជាងរបស់នាងទៅវិញទៅនាងមិនបាននៅធ្វើម្ចាស់នៅនឹងទីឡើយរីឯកម្មការរបស់គៀវឆែវិញហិបិទចំណុចរបស់នាងខ្លាំងណាស់ច្បាយដល់ល្អរបស់ពួកគេមិនបាននៅទីនេះទៀតឡើយហើយគៀ អូនអែក៏បានមកតាមនាងអត់ចាំអីកิวឆែចាក់ចែងពីនាងឡើយប៉ុន្តែកิวឆែក៏បាននិយាយថាអោយយើងទៅទៅបើសិនជាយើងនៅទីនេះទៀតយើងនឹងខ្លាយទៅជាបញ្ហាពេលដែលប្អូនស្រីក្រុមរបស់យើងរៀបការនោះហើយពេលដែលប្អូនបើយើងប្រឡងចូលរដ្ឋអីក៏ប៉ះប៉ោះដូចគ្នាដែររួមទាំងប្តីរបស់ឯងផងដែរយើងសុំផ្ញើពុករបស់យើងឲ្យឯងជួយមើលតាមរយៈសិនផងណាចំណាយឯក្មេនេះវិញយើងយកទៅជាមួយយើងនឹងនោះនៅឯบ้านល្អឲ្យសំដែលអ្នកមានគុនម្នេដែរបានជួយជីវិតយើងចាំយើងតតងមកឯងប្រយងរ ແຕ່ຈັງຫາຍກິ່ວឆែນັ້ນກໍបានធ្វើដំណើរចេញទៅໂດຍກິ່ວឆែបានតែងກូនផ្ទះໂຕຍមួយສໍາລັບສະ្នាក់ເນືອហើយផ្ទះຂອງພວກເກມາເຄີຍໄດ້ສະພີພຽດថ្ងៃເລກອີ່ໃດອັນຕານີ້ຍັງກະເລັກມາເມືອພະເລຣີຈີໂຊຊັ້ນມັນໄຕໄວງພະອອງບານຕໍໂຕດໍາຫນັງມາວ່າທ່ານມົນຕີມະເນະຂອງພະອອງຈະຈັ່ງບາບາກະບັດຊິດໂດຍມົນຕີມະເນະນຸບານປ້າວປຣັກຮອບໃສ່ເນເພິຕັ້ງບາຣະມຽນທົ່ມທົ່ມຮວຍຫາຍກໍຍອມ ឯងថ្មីតើចគាត់បានឆ្លើយថាអត់ទេក្រាបទូលពីដងឡើយមន្ត្រីម្នាក់នោះចង់ឲ្យបរិយជាទាយ يات បានខ្លះតែជាព្រះរាជាប៉ុន្តែពេលនេះគាត់បានផ្លាស់ប្រោចចិត្តហើយដែរគាត់ចង់ឲ្យចៅទួតជាលួតជាលៀរបស់ព្រះរាជាបានឡើងក្រុងរាជជំនួសវិញបន្ទាប់ពីបានដឹងដូច្នេះហើយព្រះរាជាក៏បានចេញបញ្ជាឲ្យចាប់ក្រុមសាស្ត្ររបស់មន្ត្រីនោះទាំងអស់ចាប់កុំឲ្យសងស្បីតែម្នាក់ហើយព្រះអង្គក៏បានបញ្ជាឲ្យពួកមន្ត្រីទៅសួរចម្លើយមន្ត្រីនៅឯអ៊ុយជូទៀតផងព្រោះតែមន្ត្រីនៅតំបន់អ៊ុយជូ អ្នកមនាងព្រះរាជាក៏បានសួរទៅកាន់មន្ត្រីថ្មីព្រះនាងចង់ដឹងថាតើព្រះរាជានឹងមានគម្រិតចង់ធ្វើអ្វីមន្ត្រីថ្មីនោះក៏បានតូលថាព្រះរាជាមានការសង្ស័យទៅលើព្រះរាជទាយាទអ្នកមនាងក៏បានសួរតទៅទៀតហេតុអីបានជានៅសោកសង្រេងព្រះរាជាចង់ដាក់ទណ្ឌកម្មទៅលើមន្ត្រីណែអ៊ុយជូអ៊ីចឹងមន្ត្រីថ្មីហ្នឹងក៏បានកែថាព្រះរាជាហ្នឹងខ្លាចពួកទាសករដែលស្មោះត្រង់ចំពោះព្រះរាជទាយាទដល់អ៊ីចឹងទៅអ្នកមនាងក៏មិនចង់ងល់មិនតែនហើយទៅខ្លាចអីពួកទាសករទន់ទាបបែបហ្នឹងអ៊ីចឹងនោះមន្ត្រីថ្មីអានេះវិញក៏ក៏មានការងើឆ្ងល់ដែរហើយស ਾਇ ករឿងក៏បាន កាត់មកកាលធ្វើតែរនកាមទៅលែអ្នកបំរើស្រីស្រីនៅក្នុងវាំងដោយម न्त्री គូឲ្យសង្ស័យម្នាក់នេះគឺជាអ្នកសួរចម្លើយពួកគេគាត់បានសួរថាតើអ្នកណាគេទៅជាអ្នកបញ្ជាឲ្យពួកនាងកប់របស់បាណាសានៅក្នុងរាជវាំងតើពួកនាងចង់ដាក់បាណាសាអ្នកណាគេអ្នកបំរើស្រីឯនេះគេបានដឹងអីតើតែសោះដែរនៅកំឡុងពេលនោះដែរយើងឃើញអ្នកមរៀងព្រះរាជានឹងបានយើងមើលមើលស្ថានភាពមួយនេះមើលទៅទឹកមុខរបស់អ្នកមរៀងដូចរឿងល្បីដែរហ្នឹងណាហើយនៅយប់នេះដែរយើងបានឃើញអ្នកបំរើស្រីវាំងដែលបាន តែអ្នកបានប្រាប់ថាពួកមន្ត្រីហ្នឹងកំពុងតែស្វែងរករបស់បានណាសាដែលបានកប់នៅក្នុងរាជវាំងហើយមន្ត្រីផ្នែកយុតិធធហ្នឹងបានសំឡំអ្នកបំរើស្រីដែលបានដាក់ធ្នាំពុលតុងវើទាំងអស់ហ្នឹងគឺស្ថិតក្រោមបញ្ជាពីខាងផ្នែកពួតកងព្រះបរមរាជវាំងបើសិនជាយនជន់អត់ជឿនាងទេអាចទៅឆែកមើលដល់ខ្លួនឯងបានហើយនាងហ្នឹងដឹងបានតែប៉ុណ្្នឹងទេបន្ទាប់ពីប្រាំអញ្ចឹងហើយអ្នកក៏បានចេញទៅតាមទៅអ្នកបំរើស្រីវាំងម្នាក់ហ្នឹងបិទមុខផងអីផងដើម្បីកុំឲ្យយនជន់បានស្គាល់ ព្រះរាជាខ្លាចតែជាមនុស្សខខុយហើយគ្រួសម្ហាតរៃធមនឹងមាននៅក្នុងប្រទេសមួយនេះឯងមានដឹងទេពេលដែលមនុស្សប្រុសមានភៀវភ័យខ្លាចនោះភៀវខខុយរបស់ពួកគេនឹងលេចខ្លួនមកយើងនាំគ្នាងាកមកមើលគិលឆែនេះវិញនាងបានម្ដងទឹកសម្រាប់យកទៅប្រាប្រាច់ចំណងចងជងហើយកំឡុងពេលនោះនាងក៏បានគិតទៅដល់ចាងយ៉នអញ្ចឹងហើយនាងក៏បានសុំទោសពីចំណាយតែនាងបានសន្យាជាមួយគេថានាងនឹងរកនៅឯបានសុខស្រួលប៉ុន្តែពេលនេះនាងមិនអាចធ្វើដូចការសន្យាបានឡើយលុះដល់ពេលដែលពួកគេដາចេញទៅមិនទាន់នឹងផុតទីនេះផង ប្រាប់តែមាននារីម្នាក់ចង់មកលោចូលដងនេះសម្រាប់ខ្លួនមកឡហើយគីលឆេនក៏បានរត់មកជួយយ៉ាងលឿនហើយនាងក៏បានមើលស្គាល់ថានារីម្នាក់នេះធ្លាប់ត្រូវបានគេចាប់ចោលតែធ្វើជាទីទេសកលជាមួយនាងដែរអត់តាតែនារីម្នាក់នេះនាងមានឈ្មោះថាសឹងអាសឹងអាក៏បាននិយាយប្រាប់គីលឆេនថាខ្ញុំចង់ស្លាប់ខ្ញុំពិបាកខ្លាំងណាស់តម្រុំតែបានមកដល់ស្រុកវិញតែខ្ញុំក៏ត្រូវបានម្ដាយឪពុកតបបាជិញពីផ្ទះពួកគាត់បាននិយាយថាខ្ញុំធ្វើឲ្យពួកគាត់ខ្មាស់គេខ្លាំងណាស់ខ្ញុំមិនអាចចង់រស់នៅតទៅទៀតឡើយគីលឆេនវិញក៏ចាប់តែនាយវិញថាធ្វើអីតាមតែចិត្តឯងចង់ទៅអ៊ីចឹងតែ អាយទៅស្លាប់នៅកន្លែងផ្សេងទៅអាយត្រូវដឹងថាដងនេះគឺជាប្រភពទឹកដែលអ្នកភូមិអ្នកស្រុកប្រើប្រាស់និយាយអញ្ចឹងរួយហើយគិលឆែក៏បានដើរទៅវិញប៉ុន្តែនាងក៏បានឈៀតសួរសឹងអាថាហេតុអីក៏អាយមិនញ៉ាំអីឲ្យឆ្អែតសិនទៅមុនពេលដែលអាយស្លាប់ដូច្នេះហើយសឹងអាក៏បានមកកានផ្ទះគិលឆែតែម្ដងលុះដល់ពេលដែលពួកគេបានមកដល់ផ្ទះហើយពួកគេក៏ចាប់បានក្មេងតូចម្នាក់ដែលក្មេងតូចហ្នឹងបានមកលួយបាយពួកគេទាំងក្ដាប់ទាំងក្ដាប់តែម្ដងគិលឆែនាងបានខឹងរឺមិនដ បើសិនជាយើងឃើញអាយលុយអញ្ចឹងទៀតយើងស្ដីឲ្យឯងឯណាក្មេងតូចនោះហ្នឹងមិនបានជឿរៀបសម្លេងរបស់កៀលឆែឡើយគេបាននិយាយថាបាញ់មកក ਹਾ ញោមឯងរួយហើយក៏បានរត់ចេញពីទីនេះបានលុដល់ពេលយប់ឡើងកៀលឆែអានេះហ្នឹងក៏បង្កតើកត់ថាតាកបិតស្នៀររបស់នាងទាំងអស់នេះយកទៅលក់នៅណាបានថ្លៃអញ្ចឹងបានបន្តិចមកក្មេងតូចកាពីផឹកໄមហ្នឹងក៏បាននាំក្មេងមកក្រុមមកទីនេះតែម្ដងហើយមកហ្នឹងគេក៏បានការមេឆើតូចតូចមកប្រមាណតាមដែរក ខ្ញុំដែរឃើញបែបនេះទៅគិលឆែអាណិត lang ខ្នោចចិត្តហ្មងណាដូច្នេះហើយគិលឆែក៏បានដាំបាយឲ្យពួកគេបានហូបទាំងអស់គ្នាស្រួលបួលតែម្ដងទៅហើយនាងក៏បានដឹងមកថាពួកគេទាំងអស់គ្នាសោះតែជាក្មេងកំប្រាម្ដាយអើពុករបស់ពួកគេត្រូវបានពួកឈ្លានពានសម្រាប់អស់បានទៅហើយហើយសាច់រឿងក៏បានកាត់មកថ្ងៃបន្ទាប់ទៀតហើយឈាញនេះវិញយើងឃើញព្រះនាងនៅឈីងហ្នឹងកំពុងតែលេងហ្គេមជាមួយចាងយ៉ុនហើយពេលដែលព្រះនាងលេងចាញ់គេទៅតាំងខឹងគេអីណាហើយការដែលចាញ់ហ្នឹងគឺចាញ់ច ឯងកូនចិត្តនៅតែតាមគៀវឆែតែម្ដងព្រះនាងឯនេះវិញក៏បានមើលធ ्रू ចិត្តចាងយ៉នមកលោះហើយព្រះនាងក៏បានបបួលគេទៅលេងបាញ់ធ្នូវិញហើយព្រះនាងក៏មានបន្ទូលថាបើមិនជាយើងឈ្នះលោកទៅតែនៅក្បែរយើងពេញមួយជីវិតលោកត្រូវដឹងផងស្ដេចឌូរ៉ ጎ នោះគឺនៅខាងយើងយើងអាចជួយលោកឱ្យរស់នៅបានយ៉ាងសុខស្រួលរហូតដល់ថ្ងៃលោកស្លាប់ចាងយ៉នក៏បានសួរបកវិញចុះបើមិនជាទូកបង្កងឈ្នះតើទូកបង្កងបានរង្វាន់អ្វីដែរព្រះនាងក៏បានតបវិញថាគៀម មកព្រះនាងក៏បានបាញ់ព្រួយចំការល្អណាលុះដល់ពេលវែនចាំងយន់ម្ដងគេស្រាប់តែបងវាយព្រួយនោះមកកាន់ព្រះនាងរួមទាំងនិយាយថាទូបង្គំគឺជាអ្នកចំនួនបើមិនជិមានគេឲ្យអីមកទូបង្គំម្នាក់នោះត្រូវតែបានទទួលប្រាក់កម្ចីវិញហើយការពីថ្ងៃមុនព្រះនាងបានបាញ់ទូបង្គំមកព្រួយម្លោះហើយទូបង្គំត្រូវតែបាញ់ព្រះនាងស្ងវិញមិនត្រឹមតែនិយាយចឹងទេចាំងចូលនោះក៏បាននិយាយឆ្លុយឆ្លុយដាក់ព្រះនាងតែម្ដងណាដែលគេបាននិយាយទៀតថានាងបៃសាច់នាងអា គេយ៉ាងណាក៏ដោយក៏ចាងយ៉នបានធ្វើឲ្យកំហងរបស់គេខូចខាតប្រយ ਾਇ ររបស់គេឡើយគេក៏បានបាញ់ប្រួយនឹងនាំរងទៅកាន់ដ ாம் ឈើវិញទៅតែនាងថ្ងៃនេះវិញក៏ប្រឹងមកតែកភ្លៀងចាងយ៉នប៉ុន្តែចាងយ៉នក៏បានចាប់ដៃតនព្រះនាងក៏បានសួរគេថាតើលោកខឹងយើង ឬក៏លោកគេប្រយងច្រើនចាងយកណាគេអត់ខ្ចីតបទេគេកបដងធ្នូនឹងចោលឲ្យក៏បានដែរចឹងទៅបញ្ញាពងើយអញ្ចឹងទៅបញ្ញាក៏បានយើងមកតាមដែរស្របពេលគ្នានេះពួកគេតាំងពីនេះក៏បានលើសូពួកឈិញប្រុសប្រុសហ្នឹងហ่ะបាននិយាយដាក់ព្រះនាងដែរពួកគេហ្នឹងបាននិយាយថាអើស្លាប់បាត់ទៅហើយប៉ុន្តែនៅគាត់ថាខ្លួនឯងនោះមានអើជាប្រចាំងអតិរេទៀតមែនគាត់ថាស្ដេចដូរ៉ាហ្គោហ្នឹងទុកឲ្យព្រះនាងរស់ដែរមែនបើអើព្រះនាងគឺជាអ្នកសម្លាំងម្ដាយដូរ៉ាហ្គោហ ព្រះនាងតែម្ដងឲ្យគាត់លឺពាក្យសម្ដីមើលងាយអ៊ីចឹងទៅព្រះនាងរៀងក្តៅដែរណាប៉ុន្តែព្រះនាងក៏បានទុកមួយໄວ້ដោយព្រះនាងបានមានបន្ទូលថាព្រះនាងនឹងអត់ស្លាប់ខ្លួនអីឡើយព្រះនាងនឹងឲ្យស្ដេចដ្រាគុនជាអ្នកសំណាក់ជំនួសវិញព្រះនាងធ្វើអ៊ីចឹងគឺដើម្បីឲ្យពួកគេបានដឹងពីអំណាចរបស់ព្រះនាងអ៊ីចឹងណារួយហើយព្រះនាងក៏បានកិត្តិយសថាបង្ហាញជាចាងយ៉នចុះណាចាំមើលងាយព្រះនាងដែរមកដល់នោះអ៊ីចឹងទៅព្រះនាងក៏បានប្រមានកុំឲ្យចាងយ៉នគិតថាចាំប្រមាថព្រះនាងបាននោះចាងយ៉ននៅនេះវិញក៏បាននិយាយឡើងថាហេតុផលដែលទូបង្គំនៅក្បែរព្រះនាងគឺមិនមែនមកពិភាក្សាខ្លាយឡើយអ៊ីច អ្ហ្មៃវិញចោដោយសារតែភៀបអណិតអសោឬមួយក៏ដោយសារតែការស្ម័គ្រចិត្តចាងយុនក៏បានជានិយាយថាមិនថាពួកគេនិយាយអ្វីពីព្រះនាងឡើយព្រះនាងគឺនៅតែជាព្រះនាងព្រះនាងក៏បានមានបន្ទូលវិញយ៉ាងលឿនយើងគឺជាយើងចឹងអ្ហ៎យើងជាបីសាច់អាត្មានិយមហើយនឹងព្រីភ្លើអញ្ចឹងមែនចាងយុនអត់មានខ្ល័យសោះគេបានឆ្លើយថាក្រាបទូលព្រះនាងព្រះនាងគឺជាមនុស្សបែបនោះបន្ទាប់មកទៀតមកព្រះនាងអត់ចង់មានបន្ទូលអ្វីច րան ទៀតទេព្រះនាងក៏បានថាចាងយុនផ្លែនហើយចាងយុនក៏អត់មានគិតមុខអីទេប៉ុន្តែមកគេពេលហ្នឹងឡើងស្មៅឡើងកញៅហ្មង កណណថាថាបឯកថាបទៅគេនៅឈរ lang ត្រង់ដូចគោឈើអ៊ីចឹងប៉ុន្តែបានបន្តិចមកគេក៏បានតែងអាយព្រះនាងឈប់ហើយគេក៏បាននិយាយថាព្រះនាងទូបង្គំតើនិយាយបានតែប៉ុណ្ណឹងទេប៉ុន្តែព្រះនាងក៏បានឲ្យគេឈប់ព្រះនាងក៏អាចចង់ស្នាប់គេនិយាយទៀតឡើយហើយព្រះនាងតែតែសង្ឃឹមថាថ្ងៃណាមួយចាំងយ៉ននឹងមានចិត្តតឡៅឲ្យព្រះនាងវិញរួយមួយទៀតមកព្រះនាងក៏បានប្រាប់ចាំងយ៉នថាស្ដាយដូរ៉ាហ្គុននឹងបញ្ជូនប្រតិជាធិយ្យានឲ្យត្រាប់តាមការចូលសិនវិញហើយហើយឲ្យទៅវិញហ្នឹងគឺទៅនៅក្នុងផ្លូវល្អទៀតប៉ុន្តែដោយឡែកចំណែកចាំងយ៉ននៅនេះវិញគឺនៅតែនៅទីនេះស្ាយ រឿងក៏បានកាត់មកបរិយាធិការទៀតឯនេះវិញមហាថ្លឹកហ្នឹងបានចូលមកទូព្រះអង្គហើយនឹងមហេសីព្រះអង្គទាំងសុវត្ថិចិត្តព្រោះតែពេលនេះព្រះអង្គអាចយើងទទួលទៅរួមនៅឯជលសិនវិញបានហើយបរិយាធិការទៀតឯនឹងមហេសីគាត់ជាសុវត្ថិចិត្តខ្លាំងណាស់រីឯពួកមន្ត្រីទាំងឡាយវិញពួកគេក៏បានជួយត្រីអោចំនួនព្រះអង្គដែរយើងបានមកមើលព្រះរាជានៅឯជលសិននេះបន្តិចវិញពេលដែរព្រះអង្គកំពុងតែផ្ទុំព្រះអង្គក៏បានយកសាប់តកានពេលមួយដែរព្រះអង្គហ ខ្លាំងទៅជាបត់របបព្រះអង្គទៅវិញបានឃើញអញ្ចឹងហើយព្រះរាជាពជារដ្ឋខាងណាហើយព្រះអង្គក៏បានតានបញ្យល់សោកវិញទាំងភ័យនៅរងពេទ្យនឹងដែរមហាឆ្លឹកក៏ចង់ចូលគល់ព្រះអង្គបានតែដែរក៏ណាស់ចង់ចូលមកទួលព្រះអង្គថាស្ដេចដរ៉ាហ្គុនបានអនុញ្ញាតឲ្យព្រះរាជាទាយយាណាស់យឹងមិនរូននៅចូលសិនវិញហើយពីសម្ដីទាំងអស់នេះកាន់តែធ្វើឲ្យភ័យភ័យខ្លាចរបស់ព្រះអង្គណាការឡាងជាลําដាក់យើងបកមកមើលខាងឈីងនេះវិញចាងយ៉ុនបានប្រាប់ដំណឹងល្អដែលថា គ្នាតាចាស់លឺហើយគាត់ពិតជាសប្រាយខ្លាំងណាស់ហើយគាត់ណាក៏បានប្រាប់ទៅការទានសកលផ្សេងផ្សេងទៀតឲ្យពួកគេបានដឹងដែរថ្ងៃនេះគឺជាថ្ងៃជោគថ្ងៃជ័យតែម្ដងពួកគេទាំងអស់គ្នាសមាជិកដល់ឧបមាខ្លាំងណាស់ចាំងយកណែណែវិញព្រោះតែបានឃើញអ្នករាល់គ្នាសមាជិកអញ្ចឹងទៅគេក៏សមាជិកដូចគ្នាទៅបីតែញ៉ាំបាយតេតេហ្នឹងណាក៏មានរួចជាផ្អែមឆ្ងាញ់ដែរលុះបានមួយសន្តោទៀតមកយើងឃើញមហាឆ្លឹកម្នាក់នេះបានចូលទទួលប្រយជ្ជតិយាថាព្រះអង្គមិនឯងនាំយកទាសករនៅជូសិនទៅ ព្រះយល់ព្រះអង្គទ ਿਆ ថាការដែលព្រះអង្គយើងទៅចូលសិនការពេលលើកមុននោះព្រះរាជានៅជូសិនណាបានដាក់ទោសពួកមន្ត្រីនៅយូចូទៀតផងនិយាយទៅគឺអញ្ចាទាសកររាប់រយនាក់ដែលព្រះអង្គបានទៅមកដែលផ្ទាល់ហ្នឹងគឺព្រះរាជាជូសិនមិនបានអនុញ្ញាតឲ្យពួកគេទៅការចូលសិនវិញឡើយដល់អញ្ចឹងហើយព្រះរាជាទាយទៀតមិនអត់យល់ទេហើយព្រះអង្គបានសន្យាជាមួយពួកទាសកររួយឯហ្នឹងព្រះអង្គបានមានបន្ទុលថាមិនថាមានរឿងអ្វីក៏ដោយព្រះអង្គត្រូវតែយកពួកគេទៅជាមួយនឹងព្រះអ បានបែបនេះហើយហើយនិយាយបន្តមកទៀតមកមហាថ្លឹកក៏បានយករឿងរ៉ាវមួយនេះតែប្រាប់ឲ្យចាងយ៉នបានដឹងម្នាក់ទៀតមហាថ្លឹកបានគិតថាបរហាជាព្រះរាជានឹងមានការយល់ច្រាមទៅលើរឿងអីមួយហើយយ៉ាងណាក៏ដោយគេក៏បានសុំឲ្យចាងយ៉នណាជឿជាក់ទៅលើប្រជាធិបតេយ្យទៅតែកាលណាដែលព្រះអង្គបានយាងតរាចូលសិនវិញហើយព្រះអង្គណានឹងរកវិធីដោះស្រាយដើម្បីកុំឲ្យព្រះរាជាមានការយល់ច្រាមតទៅទៀតរួយពីនោះទៀតមកចាងយ៉នក៏បានយកដំណឹងនេះមកប្រាប់តាចាស់ជាបន្តតាចាស់លឺហើយគាត់ ការសហការពីមន្ត្រីចូលសិនទេតួបីជាពួកទៀសកោឆ្លងទលេរទៅការចូលសិនវិញបានកដៅចោះក៏ពួកគេទាំងអស់គ្នាហ្នឹងត្រូវតែបានប្រជុំមកឈិនវិញតរ៉ៃហ្នឹងដូច្នេះហើយគេក៏បានសុំមេតាចាស់ហ្នឹងតែការចូលសិនជាមួយនឹងគេមុនតើចាំពេលណាដែលប្រតិជាបានអនុញ្ញាតឲ្យទុកឲ្យគេជាអ្នកទទួលខុសត្រូវក្នុងការមិនអនុមយពួកទៀសកោទាំងអស់នេះទាំងឡាប់ទៅការចូលសិនវិញប៉ុន្តែតាចាស់ក៏បាននិយាយវិញថាគាត់អត់ទៅណាទាំងអស់គាត់សុំនៅហ្នឹងគាត់បានឲ្យចាំងយកហ្នឹងគិតមើលមើលតើករ អញនឹងត្រូវគេចោលថាជាទីសកលដែលរត់គេចបឡាហើយពួកគេខ្លះនឹងអាយត្រូវគេកាត់កោជាងខ្លះទៀតទៅក៏កាត់ចុកតែជាបងមិនអញ្ចឹងទេពួកគេទាំងអស់គ្នានឹងត្រូវស្លាប់បានលើអញ្ចឹងហើយចាងយ៉នក៏សុកចិត្តនៅនឹងចោគេបានឲ្យតាចាស់ហ្នឹងចេញទៅមុនតែអញ្ចឹងនោះប៉ុន្តែតាចាស់ក៏អត់ប្រមទេទុកឲ្យគាត់ជាអ្នកស្នាក់នៅទីនេះទៅចោក៏បាននឹងនៅជួយមើលថែពួកទីសកលគាត់បានឲ្យចាងយ៉នហ្នឹងទៅកាន់ជល់សិនទៅតែຈັດចែងការងារនៅនងរួយហើយក៏មកយកពួកគេវិញមកលុះនៅប្រឹកបន្ទាប់ទៀតមកទើបតាចាស់ហ្នឹងបានផ្ដាល់ដំណឹងទៅឲ្យពួកទីសកលបានដឹងហើយបន្តពីបានរៀបរាប់ ហើយគាត់ក៏បាននិយាយទៀតថាពួកអាយនឹងមិនជឿទៅលើប្រជាធិយ្យាទេតែពួកអាយហ្នឹងជឿជាក់ទៅលើចាងយ៉ុនមិនអញ្ចឹងហីយើងឯណាយើងជឿទៅលើចាងយ៉ុនហើយយើងក៏នៅទីនេះសិនដែរយើងចាំទៅជួសសិនវិញជំនឿអ្នកទាំងអស់គ្នាតើតាបានលើបែបនេះធ្វើម្នាក់ម្នាក់ហ្នឹងណារៀបធូរចិត្តធូរអារម្មណ៍ឲ្យវិញពួកគេហ្នឹងលែងសូវជិះភ័យខ្លាំងហើយហើយបើអញ្ចឹងតើហើយចាងយ៉ុនឯនេះគឺមានទំនួលខុសត្រូវខ្ពស់តែម្ដងបើតัวមកទៀតមកចាងយ៉ុនក៏បានជួយទទួលឲ្យប្រជានាងបាន មេមេររគៀលឆែអីឡើយគេហ្នឹងទៅអញ្ញៃអញ្ញៃចំនួនមនុស្សស្រីដែលមានប្តីរួយហើយទេហើយបើសិនជាព្រះនាងប៉ិនចិត្តគេគេហ្នឹងសុខចិត្តនៅក្បែរព្រះនាងប៉ុន្តែគេសួរមានសំណួរមួយហើយយើងក៏មកតอมមកដឹងថាតើសំណួរនោះហ្នឹងគឺជាសំណួរអ្វីដែរខ្សែរឿងក៏បានកាត់មកគៀលឆែនេះវិញនាងបានយកកំបិតស្នៀររបស់នាងតាំងប៉ុណ្ណាហ្នឹងយកតើលោកអាយអ្នកនាងប្រះរាជាហើយអ្នកនាងក៏បានសួរថាតើប្តីរបស់នាងតួតនាងចាំមែនទេគៀលឆែក៏បានតបថាការពិតទៅខ្ញុំមិនច យកកកកែតចពាកសំដីមួយនេះហពេញជាអ្នកនាមឲ្យស្ដោកព្រោះអីចរាគៀលឆែដូចជាចរាក់អ្នកនាមដែរហើយអ្នកនាមក៏បានមានបន្ទូលថាពេលដែរនៅក្នុងវាមានរឿងអីមួយកើតឡើងមួយមួយទម្លាក់កំហុសឲ្យព្រះនាងទាំងអស់អញ្ចឹងហើយព្រះនាងក៏បានទុកឲ្យពួកគេហ្នឹងណានឹងកើតអញ្ចឹងតើព្រះនាងខ្យល់ខ្វល់បន្ទាប់ពីនោះមកអ្នកនាមក៏បានទាំងកំបិតស្នៀរបស់គៀលឆែទាំងអស់ជំន្នះតម្លៃថ្ៃប៉ុន្តែព្រះនាងមានរឿងមួយចាគៀលឆែធ្វើតែព្រះនាងបានមានបន្ទូលថា នាងក៏បានប្រាប់ឱ្យចុងចុងបានដឹងដែរគឺថាបរិយជ្ជទាយយាហ្នឹងហ្នឹងត្រឡប់មកនៅទីនេះវិញដូច្នេះហើយមិនថាចាំងយ៉នក៏ដូចជាអ្នកបំរើរបស់គេទេពួកគេក៏ច្បាស់ជាមកទីនេះដូចគ្នាហើយសាច់រឿងក៏បានកាត់មកថ្ងៃដែលបរិយជ្ជទាយបានយើងត្រឡប់មកចូលសិនវិញគិលឆែហើយនឹងចុងចុងបានមកឈរចាំស្វែងគុំដំណារបស់ព្រះអង្គហើយណាមួយគិលឆែក៏ចង់ទៅចាំមើលចាំងយ៉នផងចង់ដឹងថាគេធ្វើដំណាមកដែរឬមិនក៏អត់លូបានមួយសន្ទុះហើយគិលឆែបានឃើញចាំងយ៉ន យនបាននេះមកទៅនោះតែមានអីណាចាំងយនគេមកអន្តើគ្រាន់តែថាចាំងយនហ្នឹងដើរមកនៅចុងប òi គេអីណោះលុបពេលដែលគេឆេះបានសម្លាំងឃើញចាំងយនហើយនាងក៏ឃើញសម្លាំងមើលគេចាំតែបានត្រាំតែឈោមមើលខ្នងគេពីក្រោយបែបនេះក៏នាងអាចដាច់ចំណាយអាយប្រយជ្ជទៀយទៀតឯនេះវិញទីបំផតព្រះអង្គក៏បានយាងមកដល់ដំណាក់ដែលព្រះអង្គធ្លាប់បានរសនៅតាមពីទៅក្រូចឆ្មាមកមេគ្រួសាររបស់ព្រះអង្គក៏បានតឡប់មកជួបជុំគ្នា lang វិញព្រះអង្គក៏ពិតជារំភើបចិត្តខ្លាំងណាស់រីឯមហាឆ្លឹកឯនេះគាត់ក៏រំភើបចិត្តមិនស្ទើរដែរគាត់បានប្រាប់ចាំងយន ថាតើកាណះដែលមកដល់ស្រុកកំណាលខ្លួនឯងវិញហើយគឺសមាជិកអញ្ចឹងឯងហើយក៏រះបានចាស់ទុករៀនជីវាំងនោះដូចជាស្រុកកំណាលរបស់គាត់អញ្ចឹងព្រោះតែក៏រះបានមកធ្វើការនៅទីនេះតាំងពីតូចលុះដល់ពេលយប់ឡើងចាងជុនក៏បានឈៀងមកមើលនៅផ្ទះរបស់គិលឆែបានតែកទោះបីជាមិនបានឃើញមុខនាងកដហើយចោះបានតាមតែឃើញទវលផ្ទះនាងក៏គេអត់ចាត់ដែររួយហើយគេក៏បានគិតនៅក្នុងចិត្តតែម្នាក់ឯងថាគេគ្រប់គ្នាគេរំភើបចិត្តគេសប្បាយអរណាស់ពេលដែលពួកគេបានមកដល់ស្រុក ចុងដូចគេដែរណាហើយគេក៏បានចាត់ទុកថាស្រុកកំណារបស់គេគឺនៅនឹងគៀលឆែតែម្ដងនៅយប់នេះដែរនៅបំរារបស់ចាងយ៉នតែគេមានឈ្មោះថាគូចាំនឹងគេបានមករកចង្ចង់ទាំងយប់គេបាននិយាយប្រាប់ថាបើអត់ទៅរកគេទេអញ្ចឹងហើយមិនទៅគេមករកវិញនិយាយទៅស្មោះស្នេហ៍ដូចម្ចាស់គេដែរហ្នឹងពីរអ្នកហ្នឹងក៏ស្វិតជាមួយគ្នាមិនណយដែរហើយបន្ទាប់ពីគូចាំបានជួបចង្ចង់រួយហើយគេក៏បានបំប្រាប់ចាងយ៉នថាគៀលឆែឥឡូវហ្នឹងជោគធ្វើការនៅរោងជាង បានយ៉ាងណាដែរគេចង់ដឹងឲ្យបានលឿនមុនពេលដែលគេត្រាប់ទៅកាន់ឈិញវិញនោះរាងអូមឯណេះព្រះបានលឿនអ៊ីចឹងទៅគេដូចជាកំពុងតែគិតរឿងអ្វីមួយយ៉ាងហើយគ្រាន់តែទៅព្រឹកបានចូលមកដល់ភ្លាមរាងអូមក៏បានបដប់ផ្ទះកៀលឆែផ្លែននិយាយទៅអត់ដឹងតែកៀលឆែនៅផ្ទះថ្មីទៀតហើយគេមោនេះព្រោះតែគេចង់ប្រាប់ឲ្យកៀលឆែហ្នឹងទៅជួបចាំងយ៉នទៅគេនិយាយហ្នឹងមិនមែនបានន័យថាគេចង់ធ្វើមានដាក់អីទេកំយល់ចម្លាមអីសោះដោយរាងអូមបាននិយាយប្រាំកៀលឆែថាចាំងយ៉នណាចង់ជួបកៀលឆែអញ្ចឹងហើយគេបានណែនាំឲ្យកៀលឆែហ្នឹងទៅជួបចាំងយ៉នមុនទៅហើយរាងអូមក៏បានបច្ចៈទៀតថា នាងមិនបានចាំងអោយគេមកឃើញនាងនោះនៅកន្លែងបែបនេះហើយមិនចឹងហីនាងតើបង្ហាញគេទៅថានាងនោះខ្លួននៅបានយ៉ាងសុខស្រួលធ្វើបែបនេះតើគេអាចដកចិត្តពីនាងបានដូច្នេះហើយជាបន្តមកពេលដែលចាំងយន់ឲ្យនឹងគូចាំដារតាមផ្លូវតរគៀលឆែនោះពួកគេក៏បានប្រតិកម្មជុងជុងនៅតាមផ្លូវតែម្ដងរីអាយគូចាំនេះវិញគឺនៅក្រៅខ្នងចាំងយន់ឯណាហើយអ្វីដែលសំខាន់ណាស្ៀបតើមកសំដိုင်းធ្វើជាខ្លួនអាចមានផ្ទៃពូអីណានេះអូយសាមមែនតேហ្មងឯជួបគ្នា បានចេញមកដល់លេងជិគូស្នែណែពេលហ្នឹងសួតតែកាន់ដៃគ្នាអីណាទៀតណោះណែហាគេពីរនាក់ហ្នឹងអាចជួយជ្រួចជើងច្បាយពួកគេឆ្ងាយណាយើងបែរមកគៀលឆែនេះវិញនាងដាវបារារិយគ្នាជាមួយនឹងចាងយ៉នបារាថាបប្ដីខ្ញុំអាចឲ្យខ្ញុំចេញពីផ្ទះទេគាត់ណាឲ្យខ្ញុំនៅតែក្នុងបន្ទប់និយាយជិញមកធ្វើដោយបប្ដីស្រឡាញ់ណាអញ្ចឹងណាលេងគ្នាបាត់ទៅហើយមិនត្រូវតែប៉ុណ្ណឹងទេគៀលឆែក៏បានអួតទៀតថាបប្ដីនាងអាចទុកនាងដូច បងកូនយ៉ាងចម្បាដែលកំសាន្តបន្តិចបន្តួចហ្នឹងណាចាំងយោនៅនេះវិញគេជឿឡើងស្លងហ្មងណាឲ្យតែមនុស្សស្រីដែលគេឆ្លៃមានក្តីសោកគេក៏មានក្តីសោកដូចគ្នាហើយចាំងយោហ្នឹងណានៅតែបារម្ភពីគៀលឆេះដូចដើមចឹងគាត់តែគ្នាចំពោះជើងអីបន្តិចបន្តួចហ្នឹងនិយាយទៅថាបារម្ភខ្លាំងណាស់ហើយពេលហ្នឹងគៀលឆេះចំពោះជើងឡើងប៊ីធ្លាក់កូនខ្លាំងៗមករួយមកទៀតមកនាងក៏ធ្វើលះជានិយាយថានាងឃ្លាននំស្តាយក្រហមណាធ្វើខ្លួនឯងទៅវាអត់ឆ មកវិញទៀតចាំងយ៉នវិញគេបានដឹងថាជុងជុងហ្នឹងណាតាដែលលេងជាមួយនឹងគូចាំងបាត់ទៅហើយបឡាហើយគេក៏បានឯកៀលឆែហ្នឹងណានៅចាំនៅនឹងសិនតើចាំគេជាអ្នកទៅរជុងជុងមកឲ្យចុះហើយតាមប៉ិតទៅគឺគ្មានទៅរជុងជុងអីទេគឺគេចេញទៅរនំសណ្តែកក្រហមយកមកឲ្យកៀលឆែហ្នឹងឯងនិយាយពីថាជាងប្តីមែនតែនរបស់គេទៀតបរាស្មោះស្នេហ៍បំផត់ប្រចាំចូលសិនណាគឺបានទៅលើចាំងយ៉នហ្នឹងឯងគ្មានបានទៅលើពីណាគេទេគេឆ្ល lãi លែងលះគ្នាអីទៅអនបែបជាទាំងអស់ហ្នឹងជាកំណត់របស់រាំងអ៊ំតែដឹងហើយបន្តមកទៀតមកទើបចាំងយ៉នបានសូគីលឆែថាហេតុអីបានជានាងឈប់ធ្វើការនៅរោងជាងអញ្ចឹងគីលឆែក៏តាំងនិយាយក៏ហកទៀតហើយនាងបាននិយាយថាតាំងពីខ្ញុំមកពីឈិញមកខ្ញុំកំរោចបានចេញក្រៅខ្លាំងណាស់អញ្ចឹងហើយឲ្យវាគ្មានជម្រើសទេខ្ញុំមានតែឈប់នឹងឯងហើយនិយាយអញ្ចឹងខ្ញុំមកហ៊ាននៅដើរយូរឯងប្តីខ្ញុំហ្នឹងបានបញ្ជូនក្រែស្នៃមកខ្ញុំដែរអ ን តាដូច្នេះហើយពួកគេតាំងពីនេះក៏ គេបានប្រាប់ថាប្រហែលថ្ងៃទៀតនេះរាងអូមបានរៀបចំជ្រៀងកំណោពួកម៉ាក់របស់គេអញ្ចឹងហើយតើគេអាចសូមជួបគ្នាជំនឹងគៀលឆែម្ដងទៀតបានអត់ពេលនោះហើយនេះហាក់គឺជាសម្ណើចុងក្រោយរបស់គេហើយជាបន្តមកទៀតមកគៀលឆែក៏បានចេញមកផ្ទះរបស់នាងអញ្ចឹងទៅហើយសំខាន់មកដល់ផ្ទះមិនតวนបានអីផងស្រាប់តាមាននារីពីរនាក់បានដើរចូលមកលライไลនៅទីនេះតែម្ដងពួកគេបាននិយាយថាមើលមើលពីរនាក់ហ្នឹងគឺមួយណាមកផ្ទះគេហើយណាសំឡេងខ្លោចទៀតរួយហើយនារីម្នាក់ គាត់ក៏បានចេះទឹកនោមអ្នកការាមុខរបស់សឹងអាតែម្ដងណារួយហើយនាងក៏បាននិយាយថានាងឯងមិនបានខ្វល់អីទេព្រោះតែនាងឯងដល់ដេញជំនួសពួកជ្រៀនពៀននាងឯងអីក៏ហ៊ានមកតាកតងបែបនេះយើងហ្មងសឹងអាក៏បាននិយាយប្រាប់វិញថានាងគ្រាន់តែប្រាប់ផ្លៅពេលគាត់មកសួរនាងតាគៀលឆែវិញពេលតែបានឃើញប្រពន្ធរៀងធំប្រចានខុសតំណងអញ្ចឹងនាងក៏បានដឹងចែងតែម្ដងទៅកុំចេះតាមអាហ៊ានបែរអ្នកនៅក្នុងផ្ទះរបស់នាងហ៎រួយពីនោះទៀតមកគ នៅទីនេះជាមនុស្សក្មាមកំរៀងចឹងណាហើយជីវិតរបស់គៀលឆែនេះដែរគឺលះចាំងយន់មិនចិត្តឡើយគូចាំក៏បានដឹងរឿងរបស់គៀលឆែមកឡោះហើយគេប្រាប់ជាវាយគេចឹងអីគេមិនបានលះការពិតដូចរាងអូមអីឡើយចាំងយន់ឯណេះពេលរាប់បានឃើញចឹងទៅគេពិតជាឈឺចិត្តខ្លាំងណាស់ថាប្រព័ន្ធត្រូវបាក់គេចាប់ទៅឆេញបាត់ទៅនោះអត់ទៅរមើលដល់ពេលគ្នាតឡាក់មកវិញហើយស្មានតែថាប្តីនឹងមើលថែបានល្អអន្តាមានឯណានាលែងលះគ្នាទៀតហើយឥឡូវគ្នាក៏ត្រូវមករស់នៅយ៉ាងលំបាកលំបិនហើយចឹងទៅចាំងយន់គេទ្រាំឈឺមើលមិនងាកគេក៏ប្រងនឹងដាល់ចូលទៅរកគៀលឆែប៉ុន្តែគូចាំក៏បាន បានគេបាននិយាយថាបងឯងឃើញគាត់កំពុងតែញ៉ាំអត់បើសិនជាបងឯងចូលទៅគាត់ដល់ដឹងតែចាំងយ៉ុនមកឯងដូច្នេះហើយចាំងយ៉ុនក៏បានទៅឈមើគិលឆែពីចំងាយហើយគេអាចឈមើទាំងអាលេងឡងទឹកភ្នែកទៀតផងលុះដល់ថ្ងៃណាជួបរវាងគិលឆែនិងចាំងយ៉ុនបានចូលមកដល់គិលឆែនឹងពិតជាមកមែនតើរីអាយចាំងយ៉ុនវិញគេក៏បានសំដែងធ្វើដូចជាគេនឹងបានដឹងរឿងអីអញ្ចឹងគេក៏បានកាន់ដៃនាំគិលឆែហ្នឹងទៅដល់ស្ដាប់ចម្រៀងដែលងអំកំពុង ចាងយ៉នកឡងមកពួកគេតាំងពីមិនមែនខាំគ្នាគ្រប់តទៅពេលលីឯណាពួកគេក៏មានពេលលីផ្អែមល្ហែមជាមួយគ្នាក្រែលដែរហ្នឹងតើអ្នកឃើញអញ្ចឹងតើគៀវឆែនឹងទប់ទឹកភ្នែកអត់ជាប់ទេហើយនាងក៏មិនហ៊ាននៅទីនេះតរតទៀតដែរនាងក៏បានណាចេញទៅវិញរួយហើយនាងក៏ធ្វើជាកុហកចាងយ៉នថានាងរៀងនៅចាញ់កូនអញ្ចឹងហើយឲ្យនាងសុំទោសផងព្រោះអីនាងចេះតែនៅចង់ចង្អោមិនបាត់នៅឡើយទេរួយមកទៀតមកគៀវឆែក៏បាននិយាយទៀតថា លោកចាំអ្វីដែលខ្ញុំបាននិយាយអត់ខ្ញុំបាននិយាយថាខ្ញុំនឹងលែងឲ្យលោកមានបន្ទុកទៀតហើយខ្ញុំអាចរក្សាពាក្យសន្យានោះបានខ្ញុំពិតជាធូរចិត្តខ្លាំងណាស់លោកក៏គួរតែទទួលយកឲ្យបានមានសេរីភាពតាមដែលលោកចង់បានទៅណាចាងយូនអេណែគេត្រមទៀតលែងបានហើយគេក៏បានសួរតែម្ដងទៅតើនាងចង់ធ្វើឲ្យបែកបោចប្រាក់ខ្ញុំដល់ពេលណានាងគិតថានាងអាចបោចប្រាក់ខ្ញុំបានមែនគីលឆែក៏បានដោះចេញយ៉ាងលឿនឡើងជួកូនបានហើយនាងក៏បាននិយាយទៀតថាខ្ញុំនឹងងងខ្លាំងណាស់ដែលខ្ញុំគិតថាខ្ញុំអាចប ស ਾਕ ស្ដាយចំពោះខ្ញុំរូបឯកអានខ្ញុំអីចាងយ៉ងក៏បាននិយាយវិញថាខ្ញុំអណៃធ្វើអញ្ចឹងបាននេះកៀលឆែនឹងក៏បាននិយាយតទៀតការដែលនៅឈិងនោះខ្ញុំហ្នឹងបានចាក់ចេញតាមអ្វីដែលលោកចង់បានហីចាក់តោកថាលោកអាបាជួបខ្ញុំនៅពេលនេះចុះប៉ុន្តែចាងយ៉ងហ្នឹងគេធ្វើអញ្ចឹងមិនបានធ្វើមិនកើតឡើយបន្ទាប់ពីនោះមកសន្ទុះទៀតមកយើងឃើញកៀលឆែបានយកសម្ភារៈបំពាក់នោះយកមកសងរាងអូមវិញនាងបានប្រាប់រាងអូមថាផែនការរបស់ពួកគេគឺមិនដំណើរការទេចាងយ៉ងហ្នឹងគេចាក់បានហើយ រាងអោមអែវិញគេមានអារម្មណ៍ថាច្នានខ្លាំងណាស់គេបាននិយាយថាការដែលចាំងយ៉នទៅស្រឡាញ់មនុស្សស្រីដូចគិលឆែហ្នឹងណាធ្វើឲ្យគេឈឺចាប់ឈឺចាប់ខ្លាំងណាស់ដែលឃើញចាំងយ៉នក្រៀមក្រំចិត្តហូតទឹកភ្នែកឈឺចាក់បេះដងរួយហើយគេក៏បាននិយាយមើងងាយរួមទាំងស្ដេចអៅគិលឆែថាគិលឆែហ្នឹងណាគ្មានតម្លៃអីឲ្យចាំងយ៉នចូលចិត្តបារម្ភខ្វល់ខ្វាយអីឡើយនិយាយទៅគឺគេគេថាគិលឆែហ្នឹងគ្មានសិតបានចាំងយ៉នទេរួយមកទៀតមកពេលដែលរាងអោម បាននិយាយថានាងនឹងមករងបងព្រោះតែនាងលេងលះមែនទេចាងយ៉នក៏បាននិយាយវិញបញ្ញាសំដីរបស់ឯងផងយើងណានឹងតើកានអ៊ុយជូឆាប់ឆាប់នេះយើងនឹងទៅយកតាចាស់ត្រឡប់មកវិញហើយយើងក៏តើកានឆេញដែរដើម្បីតែបញ្ចប់រឿងរាវស្នេហាជំនួសព្រះនាងបានលឺអញ្ចឹងទៅរាំងអ៊ុំបច្ចុប្បន្នខ្លាំងណាស់គេក៏បានសួរថាតើបងហាបានសន្យាអីទៅជំនួសព្រះនាងបានជាព្រះនាងអនុញ្ញាតឲ្យបងមកស្រួលស្រួលបែបនេះចាងយ៉នគេក៏បានប្រាប់ថាយើងបាននិយាយថាយើងនៅក្បែរ ពួកយើងបានដឹងថាគីលឆែបានលេលះគ្នារាងអូម៉េណេក៏សាប់តែនិយាយឡើងថាតើពួកយើងມັນអាចត្រឡប់ទៅវលាតើមុនពេលដែលពួកយើងបានជួបនាងឯងមែនទេពេលនោះគឺមានតែបងខ្ញុំហើយនិងគូចាំពួកយើងសប្បាយរីករាយជាមួយគ្នា តើពួកយើងអត់មានអីចិញ្ចោះបងមែនចាំងយ៉ុនក៏បានជានិយាយថាបងហ្នឹងអាចទាំងស្លាប់ទៀតផងដើម្បីតែឯងតែបងចង់នៅរស់ដើម្បីតែនារីម្នាក់នោះអញ្ចឹងហើយនរណាគេក៏ដ ாய் ឲ្យតែហ៊ានមកធ្វើតែញផ្លូវបងបងហ្នឹងនឹងលែងជួបមុខពួកគេតទៅទៀតតែម្ដងមកលាហើយរាងអ៊ុំក៏បានសុំទៅឈីងចំណងចាំងយ៉ុនដែរគេបាននិយាយថាប្អូនប្រុសតូចម្នាក់នេះនឹងទៅតាមបងគ្រប់ទីកន្លែងមិនថាបងទៅទីណាក៏ដោយចាំងយ៉ុនក៏អត់មានបានមកកអីទេគេក៏បានដាល់ចេញពីទីនេះហើយក៏បានដាល់ទៅរកកៀកឆេះដបផ្ទះរបស់នាងទាំងយប់តែម្ដង កិលឆែអានេះវិញក៏ពឹងតែរងចាំចាំងយ៉នឫជាស្រាច់ហើយនាងក៏បានរៀបចំធ្វើមហូបយ៉ាងប្រណិតសម្រាប់ចាំងយ៉នដែរបំនាំរបស់នាងគឺចាំងឯចាំងយ៉នបានញ៉ាំមហូបដែលជាស្នាដៃរបស់នាងក្តៅៗបែបនេះបានញ៉ាំមហូបមនុស្សស្រីដែលខ្លួនឯងឆ្ល lãi ចាំងហើយទោះបីជាមិនឆ្ងាញ់ក៏ត្រូវតែឆ្ងាញ់ដែរមែនអត់ប៉ុន្តែនេះឆ្ងាញ់របស់គេមែនណារួយហើយចាំងយ៉នក៏បាននិយាយថាពេលដែលពួកយើងអង្គុយជាមួយគ្នាបែបនេះទៅខ្ញុំមានអារម្មណ៍ថាពួកយើងអាចដូចជាប្រពន្ធនឹងគ្នាអញ្ចឹងពួកយើងណារស់នៅបែបនេះរាប់ពាន់ឆ្នាំជាមួយ យើងទាំងពីរមិនមែនឧបសគ្គអ្វីតទៅទៀតឡើយដូច្នេះហើយគ្មានអណាគេមិនអ្នកអាយបញ្ចុះខ្ញុំបានឡើយបន្ទាប់មកចាងយ៉ុននោះនៅញ៉ាំតរតែអោះរួយហើយពួកគេក៏បានចេញមកឈរនិយាយគ្នាលើមុខផ្ទះជាបន្តទៀតដោយចាងយ៉ុនបានសួរទៅកាន់គៀលឆែតែម្ដងថាហេតុអីបានជា நீ ងលេងលះជាមួយគេអ៊ីចឹងគៀលឆែនាងលង់កាំងមងណាហើយនាងក៏មិនហ៊ានឆ្លើយថានាងបានប្រកល់បៃដងរបស់នាងទៅឲចាងយ៉ុនដែររួយហើយគៀលឆែគ្រាន់តែនិយាយថាលោកមិនដ ਾਇ សួរខ្ញុំខ្ញុំក៏មិនដ ਾਇ ប្រាប់លោកកាដែលនៅឈិងនោះ នាងនិយាយបានថើងប៉ុណ្ណឹងក៏អាក់សំដីបាត់អញ្ចឹងតើចាងយ៉នក៏បាននិយាយថាតើមានរឿងអីមែនទេខ្ញុំអត់ខ្វល់ទេតើនាងណានៅតែមិនស្គាល់ខ្ញុំទៀតមែននាងមិនយល់ពីអារម្មណ៍របស់ខ្ញុំទេឬតើនាងពិតជាមិនយល់មែនហ៎គៀលឆែទោះបីជានាងក្រទោះបីជានាងមាននាងកាយឆ្នះឆ្នើមឬមិនយល់ក៏សុភាពរៀបសាមិនថានាងជាអ្វីក៏ដោយចុះនាងគឺជាមនុស្សដែលខ្ញុំត្រូវការគៀលឆែពាក្យមកគ្ននេះធ្វើឲ្យគៀលឆែពិតជារំភើបចិត្តខ្លាំងណាស់ហើយយ៉ាងណាក៏ដោយ ទៅបានពួកជ្រៀនពៀនបំពៀនខ្ញុំចាំងយ៉នក៏បាននិយាយតបវិញយ៉ាងតូនផ្លន់បើអញ្ចឹងខ្ញុំគัวតែអោបនាងព្រោះអីអាវាបែបជាឈឺចាប់ណាស់ទៅហើយនិយាយពីថាចាំងយ៉នហ្នឹងឯងយល់ចិត្តហោះថ្លែងតែម្ដងគេមិនបានប្រកាន់គៀលឆែអីទេហើយគេក៏មិនបានទុកនាងចោលឡើយចាំងយ៉នណាគឺជាមនុស្សប្រុសដែលយល់ខ្លាំងណាស់បើសិនជាមនុស្សស្រីត្រូវបានគេបំពៀននារីម្នាក់នោះហ่ะគឺបិទ្ធជាឈឺចាប់បែបនេះហើយគេនឹងមិនស្ដីឲ្យគៀលឆែហើយនឹងកាន់តែឈ ជួយនាយលើកទឹកចិត្តហើយចាងយ៉នអាយមានដឹងអត់ថាតងវើពេលនេះគឺធ្វើឲ្យចាងយ៉នណាកាន់តែខ្លាយទៅជាសុភមង្គលប៉ះប៉ះតៃនិយាយទៅគឺ hasband material ហ្មងណាហើយចាងយ៉នណាគេមិនធន់ឲ្យពៀផ្អែមល្ហែមទេគេក៏បាននិយាយតបទៀតថាវាកន្លងហួសអស់ហើយណានាងកុំបារម្ភតើតាទៅទៀតអីខ្ញុំណានៅនៅក្បែរនាងទោះបីជានាងរញខ្ញុំចេញក៏ដោយក៏ខ្ញុំណានៅតែនៅក្បែរនាងដែរគណៈពេលដែលខ្ញុំបានជួបនាងតាំងពីដងមកនោះខ្ញុំទៅតែបានដឹងពីខ្លួនអាយមក បីបោមនាងបានអត់សុំគេអញ្ចឹងរួយហើយទៅថើបគៀលឆែជាក្រោយចាំងយកណាក៏បានបីបោមថ្នាក់ធំគៀលឆែយ៉ាងកក់ក្ដៅទៀតបំផុតហើយវិញអញ្ចឹងអញ្ចឹងខ្លះមកឲ្យវិសោមចិត្តអ្នកតាមដានតែកហើយភាកនេះដែរក៏បានស្លះតាមតែបបណឹងឯងអ្នកទាំងអស់គ្នារងចាំតាមដានទស្សនាភាកបន្តនៅសបដាក្រោយទៀតណាមុននឹងបញ្ចប់វីដេអូនេះដែរមានសូមអរគុណតើការ Fan Fan ដែលបាន Support Admin ដោយអ្នកទី1គាត់មានឈ្មោះថាងាវលីហួគាត់បានជូនចំពោះរឿងម៉ៃឌីរ៉េភាកទី7នេះតែម្ដង ចັງហើយចាំទស្សនាទាំងអស់គ្នាណាហ្វេនជាបន្តវិញក៏មានឈ្មោះពេញពេងហើយចំពោះហ្វេនចុងក្រោយក៏មានឈ្មោះព្រមសុករមនីហើយមានអកនច្រើនអ្នកទាំងបីដែលបានសុផាដាក់ admin ហើយ admin ក៏សូមអកនតាកាន់ហ្វេនសេមសិនទៀតរបស់មានផងដែរណាអូខេរងចាំជួបគ្នាជំន្នាក់មានថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញង